ពលរដ្ឋខ្មែរបន្តិចមួយនេះទៅមានខ្យល់បោះបង់ចោលកញ្ញាចាំមើលយ៉ាងម៉េចបាទពួកយើងដឹងហើយឮហើយថាពលករដែលចំណាក់ស្រុកទៅធ្វើការនៅប្រទេសថៃនោះគឺជារឿងមួយថាត្រូវប្រុងប្រយ័ត្នមែនទេចាជួនកាលមេខ្យល់ក៏នាំទៅទៅកន្លែងចាំជួនកាលនាំទៅទៅក៏ធ្វើការបានម្ដងបានប្រមាណតែក៏អត់មានច្បាប់ទំនប់ទៅបានស្មារតីចិត្តបញ្ជាក់ពួកខាងធាតអមយើងធ្លាប់បានធ្វើការផ្សាយជ្រើយរយយូរហើយបាទតែឥឡូវនេះយើងមានព័ត៌មានមួយមកដល់ទៀតហើយបាទចា៎បាទឥឡូវយើងចូលតែម្ដងទៅបាទពលរដ្ឋខ្មែរ21នាក់ត្រូវបានមេខ្យល់បោកនាំទៅទុកចោលនៅក្នុងព្រៃក្នុងទឹកដីថៃបាទប្រទេសថៃនៅទឹកដីថៃហេប្រទេសថៃទៀតនៅខាងខេត្តបន្ទាយមានជ័យយើងអញ្ញាចា៎កាលពីថ្ងៃទី20ខែកក្កដាឆ្នាំ2018នៅវេលាម៉ោង 7:30 នាទីពេលព្រឹកសមត្ថកិច្ចប៉ូលីសនិងទាហានថៃចាប់បានពលរដ្ឋខ្មែរ21នាក់ដែលពលរដ្ឋខ្មែរទាំងនេះបានឆ្លងដែនពីច្រកអន្តរជាតិដូងបាទគេថាបានឡែមបានឡែមច្រកបានឡែមហៅថាតៃហៅឡែមឡែមកញ្ញាចាចាបាទទៅខេត្តចន្ទបុរីសមត្ថកិច្ចប្រទេសថៃបានឲ្យដឹងថាពលរដ្ឋខ្មែរទាំង21នាក់នេះបានលួចឆ្លងដែនចូលតាមច្រករបៀងក្នុងស្រុកគំរៀងគេថាច្រកបានឡែមហ្នឹងបាទដើរកាត់អូកាត់ព្រៃបានដើរឆ្លងដែនចូលទៅក្នុងទឹកដីថៃហើយក៏បានស្ទាក់ស្នាក់នៅក្នុងព្រៃអស់8ថ្ងៃរួចបានធ្វើដំណើរទៅខេត្តឈៀងរាយបាន3ថ្ងៃរួចហើយបានធ្វើដំណើរទៅខេត្តលំផូនបានមួយយប់លោកដល់ព្រឹកឡើងមេខ្យល់តែបាននាំពលករខ្មែរទាំង21នាក់បានរត់គេចខ្លួនបាត់ក្រោយពីមេខ្យល់រត់គេចខ្លួនបាត់សមត្ថកិច្ចថៃក៏បានចុះមកចាប់ពលករខ្មែរទាំង21នាក់នេះតែម្ដងក្នុងនោះដែលមានពលករខ្មែរម្នាក់គាត់ចេះភាសាថៃបាននិយាយថាពួកគាត់ចាញ់បោកមេខ្យល់ត្រូវមេខ្យល់យកលុយពីពលករខ្មែរក្នុងម្នាក់ 5,000 បាតសមត្ថកិច្ចថៃក៏បានចាប់បញ្ជូនយកទៅធ្វើការសាកសួរឈ្មោះពលករខ្មែរទាំង21នាក់នោះរួមមានមួយឈ្មោះរងលិនភេទស្រីអាយុ25ឆ្នាំនៅក្រចេះ2ឈ្មោះម៉ៅណាតភេទស្រីអាយុ40ឆ្នាំនៅបពេលបវេលណាចា៎បាទនៅបវេលចា៎3ឈ្មោះចន្ទរាអាយុ19ឆ្នាំនៅបវេលបាទចា៎4ឈ្មោះរៀបច័ន្ទភេទស្រីអាយុ30ឆ្នាំនៅកំពង់ចាម5ឈ្មោះគៀបភេទស្រីអាយុ37ឆ្នាំនៅបាវែល6ឈ្មោះមុំភេទស្រីអាយុ33ឆ្នាំនៅតាកែវ7ឈ្មោះមិនធីភេទស្រីអាយុ28ឆ្នាំនៅបាត់ដំបង8ឈ្មោះសៃភាវភេទស្រីអាយុ22ឆ្នាំនៅកំពង់ចាម9ឈ្មោះរឹមណាភេទស្រីអាយុ22ឆ្នាំនៅបាត់ដំបង10ឈ្មោះមន្ត្រាភេទស្រីអាយុ22ឆ្នាំជាកូនស្រីរបស់អ្នកម្ដាយបាទអាយុ2ឆ្នាំអញ្ញាចាអាយុហ្នឹងគឺគាត់នាំកូនតូចទៅទៀតបាទមន្ត្រាហ្នឹងគាត់មានកូនស្រីអាយុ2ឆ្នាំជាកូនស្រីរបស់អ្នកម្ដាយឈ្មោះរឹមណាបាទចា11ឈ្មោះវងសុថេបភេទប្រុសអាយុ28ឆ្នាំនៅកំពង់ចាម12ឈ្មោះផលសុផែភេទប្រុសអាយុ33ឆ្នាំនៅបាត់ដំបង13ឈ្មោះរីចម្រើនភេទប្រុសអាយុ32ឆ្នាំនៅកំពង់ចាម14ឈ្មោះចាប់ធីភេទប្រុសអាយុ24ឆ្នាំនៅកំពង់ចាម15ឈ្មោះសុវណ្ណាភេទប្រុសអាយុ41ឆ្នាំនៅកំពង់ចាម16ឈ្មោះឆេមនីភេទប្រុសអាយុ18ឆ្នាំនៅកំពង់ចាម17ឈ្មោះចោះសំណាងភេទប្រុសអាយុ29ឆ្នាំនៅកំពង់ចាម18ឈ្មោះធីតតោភេទប្រុសអាយុ25ឆ្នាំនៅសះដៅនៅណាចេះកញ្ញាសះដៅឈ្មោះ
mua phụ nghĩa rồi nhá. Đọc bằng buôn chmô tiếp phép prop ai dụ sai sự buôn chân âm nơi bắt đầm bòng mà phây chmô prop phép prop ai dụ sam sự buôn chân âm nơi bắt đầm bòng mà phây chmô vi phép prop ai dụ sam sự phí chân âm nơi cầm phung chạm xong bom bóng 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 bó